វិធីសាស្ត្រទី45សម្រាប់ជំងឺទាស់បែកស្កាទាស់រីរ៉ៃទាស់ទូទៅតាមក្បួនតម្រាវិទ្យាសាស្ត្របុរាណខ្មែរយើងលោកប្រើសបកកទួតព្រៃយកទៅត្រាំស្រាហូបនឹងបានជាប្រកែកណាស់